ជម្រាបសួរបងប្អូនទាំងអស់គ្នាជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលជា fan របស់ខ្ញុំបាទក៏ដូចជាទស្សនិកជនដែលតាមតាមដានទស្សនាភ័យរបស់ខ្ញុំក៏ដូចជាសកម្មភាពរបស់ខ្ញុំហើយថ្ងៃនេះដែរដោយមានការមិនសុខចិត្តហើយក៏ដូចជាការមួយដែលថាមិនដិលនៅក្នុងចិត្តណាដែលធ្វើឲ្យខ្លួនឯងនៅអត់សុខដែលធ្វើឲ្យចិត្តរបស់យើងហ្នឹងវាការជាចងល់ចិត្តនឹងខួរក្បាលរបស់យើងហ្នឹងឆ្ងល់ហើយក៏ដូចជាថ្ងៃនេះដែរខ្ញុំនឹងលើកយកនៅប្រធានបទដ៏ច្រមដែរមួយដែលកាលពីបើលើកមុនខ្ញុំអាចទៅគាត់ឬមកក៏អីព្រោះតែឥឡូវបាទទេអាបុគ្គលម្នាក់ដែលបងប្អូនក៏ធ្លាប់ស្គាល់ធ្លាប់ឮដែរគឺអាបុគ្គលអាក្បាលអាលឹកស្អុយហ្នឹងដែលបងប្អូនក៏ធ្លាប់ស្គាល់ថាជាអ្នកកាងវប្បធម៌ក៏ដូចជាអ្នកដែលយកមកវប្បធម៌ធ្វើ business អីចឹងទៅហើយបុគ្គលហ្នឹងក៏ធ្លាប់ជួយខ្ញុំម្ដងហើយពីមុនប៉ុន្តែការដែលជួយខ្ញុំពីមុននោះគឺខ្ញុំគិតថាអូខេ fine ជួយម៉ែឬមួយក៏មិនខ្ញុំក៏គិតថាខ្ញុំនឹងអត់ធ្មត់អត់ធ្មត់អត់ទ្រាំទៅខាងបើសិនជាជួយអញ្ចឹងយើងប្តឹងក៏បានឬមួយមិនក៏បានប៉ុន្តែខ្ញុំឃើញគេឡាយមកគេថាគេមិនខ្លាចខ្ញុំប្តឹងទេអរឯតាហៅមកពីណាប្តឹងអីពីណាប្តឹងទៅខ្ញុំចង់និយាយថាទឹកដីនេះមិនមែនជាទឹកដីរបស់អ្នកឯងទេខ្ញុំចង់និយាយថាអញ្ចឹងអាកន្លែងហ្នឹងមួយចំណុចហ្នឹងហើយខ្ញុំបានថាខ្ញុំអត់មានសមត្ថភាពនឹងតតាំងទេដបងឡើយព្រោះតែឥឡូវខ្ញុំគិតថាវាហ្មងដល់ពេលហើយព្រោះខ្ញុំអត់អាចនៅធម្មតាអញ្ចឹងបានទេហើយខ្ញុំក៏មិនអាចទទួលបានការប្រមាថទៅដល់គ្រួសារខ្ញុំម្ដងហើយម្ដងទៀតអំពីអ្នកឯងដែរហើយខ្ញុំបានឃើញវីដេអូ live កាលពីម្សិលមិញតែខ្ញុំដឹងថាអ្នកឯងរាល់ពេលដែរអ្នកឯងស្វឹងបានជាអ្នកឯងឡាយព្រោះថាមនុស្សអ្នកឯងមនុស្សមួយដែលអាត្មានិយមហើយមនុស្សមួយដែលខ្លាចខ្លាំងខ្ញុំមិនមែនស្គាល់ចរិតរបស់អ្នកឯងទេអ្នកឯងចាំមើលមុខខ្ញុំឲ្យច្បាស់ខ្ញុំនឹងនិយាយចាប់ពីម៉ោងហ្នឹងទៅហើយខ្ញុំក៏នឹងមិនបញ្ឈប់ជាមួយអ្នកឯងដែរដរាបណាអ្នកឯងនៅតែចង់បន្តនៅអារឿងច្រមដែរហ្នឹងកាលពេលនិយាយត្រង់ទៅអ្នកឯងតែងទៅដល់ខ្ញុំអត់ចង់ចង់ឲ្យថាគឺខ្ញុំធ្វើអីសម្រាប់អ្នកឯងគឺអត់ដែលថាចូលភ្នែកចូលខួរក្បាលឬមួយក៏អីបងអ្នកឯងឯងពួកខ្ញុំគាត់ថាខ្ញុំខុសពីគ្នាបងអ្នកឯងជាទូទៅហើយខ្ញុំចាំបានដែរកាលពីប្រហែលខែមុនអ្នកឯងបានបញ្ជូនគ្នាបងអ្នកឯងដើម្បីមកសម្របសម្រួលមួយខ្ញុំប៉ុន្តែអ្នកឯងត្រូវចាំថាជីដេវីតអត់ចង់ត្រូវជាមួយមនុស្សដូចអ្នកឯងទេត្រូវចាំខ្ញុំបាននិយាយបដិសេធជាមួយនឹងការសម្របសម្រួលរបស់យើងជាមួយនឹងខ្ញុំតែអ្នកឯងបញ្ជូនគ្នាបងអ្នកឯងមកគ្នាបងអ្នកឯងក៏កំពុងតែមើលដែរហើយចាំថាខ្ញុំអត់ត្រូវការត្រូវជាមួយអ្នកឯងទេព្រោះមនុស្សខ្ញុំអត់ចេះធ្វើរបៀបដូចជាអ្នកឯងចឹងទេនៅខាងក្រៅធ្វើដូចរឹកពេលអស់ចាណាតែខាងក្នុងអ្នកឯងចង់ខ្ចីដៃខ្ញុំមែនអត់កើទេអាហ្នឹងមួយមួយទៀតមនុស្សហាក់អីបានជាខ្ញុំ post status ថាអ្នកឯងយកវប្បធម៌ធ្វើ business អ្នកឯងនិយាយថាខ្លួនឯងស្រឡាញ់វប្បធម៌ហើយអ្នកឯងចោតប្រកាន់អ្នកដទៃមិនអាចស្រឡាញ់វប្បធម៌មិនអាចធ្វើដូចអ្នកឯងឥឡូវខ្ញុំលើកចំណុចទី1ម្សិលមិញដែលអ្នកឯងបានឡាយអ្នកឯងនិយាយថាខ្ញុំរ៉េបគ្មានអីអស្ចារ្យទេខ្ញុំចង់រ៉េបអ្នកឯងចង់រ៉េបមួយស្មើមួយខ្ញុំ freestyle ដែលមិនបាច់ប្រូលច
ឈប់ស្ដាប់ខ្ញុំឲ្យបានអ្នកឯងបរាជ័យនៅក្នុងការធ្វើជាអ្នក rapper អ្នកឯងបរាជ័យអ្នកឯង rap មិនល្បីទេចាំទេមិនមែនតិចឆ្នាំទេប្រហែលឆ្នាំនេះអ្នកឯងខំប្រឹង rap ណាប៉ុន្តែអ្នកឯងទៅមិនរួចអ្នកឯងទៅមិនរួចទេប្រហែលឆ្នាំដែលអ្នកឯងខំប្រឹង rap អ្នកឯងខំប្រឹងយកបបពីដើម rap ចេះចេះចុះបាត់តបងចិត្តបងជូបើអីហ្នឹងសេរីចឹងអីហ្នឹងអ្នកឯងទៅមិនរួចទេដោយសារតែវិស័យ rap និងការរកលុយតាមរបៀប rap ហ្នឹងអ្នកឯងមិនជោគជ័យអ្នកឯងត្រឡប់មកតោងសរងវប្បធម៌អូខេស្ដាប់ខ្ញុំឲ្យបានហេតុអីក៏អ្នកឯងតោងសរងវប្បធម៌អ្នកឯងដឹងថាសរងវប្បធម៌ដែរអ្នកឯងកំពុងតែតោងទាញរាល់ថ្ងៃនេះលោកសង្ឃតែថារបូតសរងនឹងមកទៅហើយដោយសារតែមានអាប្រភេទមនុស្សតោងសរងវប្បធម៌ដូចអ្នកឯងហ្នឹងមិនតន់អត់ទេហើយបើសិនជាអ្នកឯងខ្លាំងមែនណាអ្នកឯងថាអ្នកឯង rap ខ្លាំងមែនអីមែនមិនមែនអ្នកឯងអត់មានបានធ្វើអីមកបានចំណូលឬមកក៏បានអីមកពីការ rap ហ្នឹងទេគឺអត់កើតទេគឺទៅអត់រួចហើយខំនិយាយធ្វើឡយធ្វើអីពេលស្វឹងបានធ្វើឡយអត់ជុលហើយមួយទៀតតើតោះនឹងបញ្ហាយើងជាប់គុកអ្នកឯងនិយាយនៅក្នុង line តែមិនពួកអាហ្នឹងឈាមថោកឈាមអីចាស់ថ្លៃអីតឯងវាអត់មានថ្លៃអីតយើងទេចង់អីចឹងហ៎អារឿងជាប់គុកអត់ហ៊ានទេអត់ហ៊ានចេញមកមកទេអូខេអ្នកឯងចង់ជាប់គុកអញ្ជើញទៅជាប់គុកតែអាមុខហ្នឹងវាសមនឹងជាប់គុកមែនហើយបើអ្នកឯងនៅបន្តអាការជេរគេរបៀបតពីតពីសប៉ាណាប៉ាណៃរបស់អ្នកឯងហ្នឹងទៀតអ្នកឯងនឹងជាប់គុកមែនហើយហើយអំណាមួយទៀតគ្រួសារពូចម្បងខ្ញុំវាអត់មានអ្នកណាគេជាប់គុកឬមួយក៏គ្រួសារពូចម្បងរបស់លបងឯងហ្នឹងមានអ្នកជាប់គុកឬមួយក៏លោកឯងចង់ជាប់គុកអូថោះថាលោកឯងថារឿងហ្នឹងឯងលោកឯងថាចង់ជាប់គុកខ្ញុំខ្ញុំលើករឿងមីចំប៉ៃខ្មៅតិចចុះមីចំប៉ៃខ្មៅហ្នឹងវាឌីប្រមាជនជាតិខ្មៅគឺវាសមនឹងជាប់គុកមែនប៉ុន្តែអាមនុស្សដែលសមនឹងជាប់គុកម្នាក់ទៀតហ្នឹងដឹងអ្នកណាគេអត់គឺអាមនុស្សដែលបញ្យុះឲ្យគេទៅកាប់ចំប៉ៃខ្មៅនោះអាមនុស្សហ្នឹងមិនសមជាប់គុកហេតុអីហេតុអីក៏អ្នកឯងបណ្ដោះគំនិតស្មារតីយុវវ័យឲ្យទៅកាប់គេហាព្រោះបាទលោកឯងខ្លាំងឬមួយក៏ហែងខ្លាំងហែងមិនទៅកាប់ខ្លួនឯងអត់ហ៊ានទេមែនអត់នឹងអង្គុយទៅផ្ទះហ្នឹងត្រូវអត់ស្រវឹងហ្នឹងអីបានងើបមកញ៉ៃអត់ហ៊ានទេមែនអត់ហឹមហើយមកធ្វើឡយអីឆាមីសោចអីគេហេហើយបងវល់ភពនឹងដើរសាមរ៉ៃឆ្ងល់មួយតឲ្យខ្ញុំកាប់ពីក្បាត់មុនលោកឯងមើលមកខ្ញុំនឹងវាពៀលដូចលោកឯងហ្នឹងឯងមុខពៀលអញ្ចឹងមែនវាអត់វាអត់អាចដូចអត់ត្រូវញ៉ៃចាញ់មកពាកដែលកាប់អីចឹងហើយមួយនេះអាការដែរលោកឯងជេរគេឧទោសថាជេរណាបាទនៅក្នុងផ្នែកអាណាចក្រវិញផ្លូវអាណាចក្រវិញអាការដែរលោកឯងជេរគេហ្នឹងដើរជេរគេទៅពីទៅពីហ្នឹងអនាគតទៅមិនអាចរក្សាទ្រង់ទ្រីដើមមុខនិងក្បាលរបស់អ្នកឯងផងប៉ុន្តែមកនៅក្នុងផ្នែកពុទ្ធចក្រវិញអ្នកឯងគឺនៅរស់18ជាន់អូតូម៉ាទិកហើយយល់ខ្ញុំនិយាយថាអញ្ចឹងឯមួយទៀតហើយសំបីតែអ្នកឯងហ្នឹងវាល្ងងខ្លៅដល់ថ្នាក់មិនដឹងថាខ្ញុំហ្នឹងមិនឲ្យតម្លៃអ្នកឯងតាមរបៀបណាផងហើយអ្នកឯងមកប្រកែកហើយមកធ្វើផ្ទះធ្រងថាខ្លួនឯងជាអ្នកស្រឡាញ់បព្វធម៌ប៉ិតហើយមួយទៀត
អ្នកឯងកុំទៅឈរនៅមុខរោងលោកខោនខោដែលគេកំពុងឲ្យសំដែងដោះអាវសំញ៉ៃឯងនៅឈរមុខហ្នឹងអ្នកឯងកុំទៅណាកុំទៅឈរក្នុងខ្មាស់គេកុំទៅធ្វើឡយធ្វើតាំងខ្លួនឡយចង់ឲ្យថាអ្នកឯងទៅឈរនៅក្នុងស្អីឈរដោះអាវណាពាក់សរងឲ្យពាក់ជើងប៉ាតានេះអ្នកឯងគិតមើលអើទៅណាទៅណីឲ្យប្រកបនឹងឈួតមែនអត់យល់យូយូទៅនេះថ្ងៃមុនផឹកស៊ីសវងពាក់មួកគ្រប់លើកដៃឲ្យក្តោហើយអើលើកដៃអញ្ចេះហើយពាក់សរងលើកដល់ណែអាមនុស្សល្អជាមែនមនុស្សឈួតតាធ្វើចឹងហើយនិយាយមកអញអ្នកវប្បធម៌អញមានអ្នកសិលធម៌ឯងអើគេដឹងថាមិនមែនអ្នកសិលធម៌ហើយប៉ុន្តែបើគ្មានសិលធម៌ក៏មិនអាចទៅជាវប្បធម៌ដែរមិនក៏ប្រភ្លើអញ្ចឹងដល់ពេលប្រភ្លើអញ្ចឹងវិញហ្នឹងអត់យល់ហើយមានទៀតរឿងអាចារ្យតថេសហ្នឹងដឹងហេតុអីអស្អាចររត់ខ្ញុំឲ្យអ្នកតម្លៃអ្នកឯងនឹងវាប្រៀបដូចជាសម្រាមអញ្ចឹងយល់អត់អ្នកឯងមិនសមមានជើងយោទេតែវាសាបល័យថាអច្ឆរិយៈហ្នឹងគឺអត់សមនឹងមានជើងយោទេអ្នកឯងហ្នឹងហើយអាចារ្យហ្នឹងអាចរស្អាតរនេះបានតាអាចារ្យអីចឹងទេអ្នកឯងហ្នឹងចង់អីចឹងហើយមិនក៏ភ្លើម៉េះហើយអត់មានណាគេរឿងតែខ្ញុំហើយអត់យល់ហើយវាធ្វើអីក៏ទៅក្បាលវាអត់ពេលខ្លះវាឆ្ងល់មិនបានចេះម្ដាយចឹងចុះមកខ្ញុំចេះម្ដាយលោកឯងវិញនេះដែលម្ដាយលោកឯងវេទនាចង់គាត់លោកឯងម្ដាយយកចិត្តទុកដាក់ហ្នឹងកុំបាច់ធ្វើខ្ញុំនិយាយចឹងយកម្ដាយមកឡាយកាលមុនក៏ធ្លាប់មានគេនិយាយដល់គេនិយាយធ្វើរត់ទៅយកម្ដាយមកឡាយស្អីគេធ្វើចឹងធ្វើអីអត់ប្រយោជន៍អាហ្នឹងមួយទៀតហើយខ្ញុំមានបញ្ចូលថាឥឡូវខ្ញុំសួរថាអ្នកឯងកុំអួតថាខ្លួនឯងខ្លាំងឬមួយក៏ចង់ធ្វើអត្តរាជនៅលើផ្លូវហ្នឹងអ្នកឯងធ្វើអីខ្ញុំអត់ចាញ់ទេ3ឆ្នាំហើយ3ឆ្នាំហើយអ្នកឯងព្យាយាមធ្វើអីខ្ញុំតែធ្វើអីខ្ញុំមិនបានមិនមែនខ្ញុំខ្លាំងទេអ្នកឯងវាអន់អន់មកចង់ឯងថាចឹងឯងអន់ណាស់3ឆ្នាំធ្វើអីអត់ចឹងគេថាខ្លាំងមែនហ្នឹងហ៎បាននិយាយទៅវាប្រៀបដូចជាខ្ញុំចាប់តុងអ្នកឯងដូចសម្រាមដូចធូលីសម្រាប់ខ្ញុំចឹងខ្ញុំថា3ឆ្នាំអ្នកឯងធ្វើអីខ្ញុំអត់ចឹងឯងចឹងមានអ្នកឯងកំឡួយហើយអ្នកឯងកំភ្លេចថាការរ៉េបរបស់អ្នកឯងរាប់ឆ្នាំអត់ល្បីទេជេរខ្ញុំតែមួយម៉ាត់អ្នកឯងល្បីអ្នកឯងគួរតែលើកគង់សាពះខ្ញុំបានត្រូវណាមិនបានធ្វើចរិតកពើអញ្ចឹងអត់ដឹងគុណគេអញ្ចឹងហាគេខំឲ្យជេរគេអត់តមកនេះឯងល្បីចាំម៉េចជេរនៅក្នុងកតុបទេសនាអាលងើមិនក៏ធ្វើចរិតភ្លើអញ្ចឹងហើយមួយទៀតខ្ញុំនៅតែតាំងចំហថាខ្ញុំនឹងគឺជាអ្នកចម្រៀងសម័យជាអ្នកសិល្បៈសម័យខ្ញុំមិនអាចយកវប្បធម៌ដូនតារបស់ខ្ញុំមកលាយឡំជាមួយនឹងសិល្បៈសម័យរបស់ខ្ញុំទេព្រោះថាសិល្បៈបុរាណដែលដូនតារបស់ខ្ញុំបន្សល់ទុកឲ្យគឺមានក្បួនមានខ្នាតត្រឹមត្រូវនៅក្នុងការធ្វើមិនមែនចេះតែយកមកធ្វើលាយឡំតាមតែអំពើចិត្តដូចជាទង្វើឆ្លើមវប្បធម៌របស់អ្នកឯងរាល់ថ្ងៃនឹងទេអ្នកឯងត្រូវចាំថាពេលដែលគេធ្វើចម្លាក់រូបប្រពុតរូបបាទចេះប្រមាណទី7គឺគេមានត្រង់ត្រីក្បួនខ្នាតគេល្អណាស់
អ្នកឯងកុំភ្លេចថារូបព្រះបាទទេវរ្ម័នទី7ណែអ្នកឯងបានគូនៅហាងកាហ្វេរបស់អ្នកឯងសុំបីតែមាត់ក៏វាដែរហើយអ្នកឯងគូនឹងប្រៀបដូចជាយកដូចទម្រង់មុខខ្លួនឯងអញ្ចឹងណាហើយមិនបានចឹងចាំខ្ញុំថានៅពេលដែលយើងធ្វើអីមួយយើងមិនដឹងក្បួនមិនដឹងខ្នាតយើងមិនដឹងថាតើគួរតែចាប់ផ្ដើមពីណាអ្នកឯងយកមកធ្វើទៅតឹងទៅគឺអានឹងស្មើនឹងការបំផ្លាញហើយត្រូវចាំស្មើនឹងការបំផ្លាញហើយនៅពេលដែលយើងធ្វើខុសទីខុសតបនោះអញ្ចឹងខ្ញុំនៅតែបង្ហាញខ្ញុំហៅថាសិល្បៈសម័យរបស់ខ្ញុំនឹងគ្រាន់តែជាការបង្កើតថ្មីទេមិនមែនការបង្កើតថ្មីឥឡូវសូម្បីតែបាត់បង្វិលភពនឹងចាស់ថាចូលឆ្នាំខ្មែរទៅចូលឆ្នាំខ្មែរបន្ទាប់ពីចូលឆ្នាំខ្មែរហើយនៅតែមិនអស់ចិត្តទៀតនេះឯងនិយាយមួយម៉ាត់ណាថាខ្ញុំធ្វើបាត់រំវងធ្វើបាត់អសារវ៉ាន់គឺធ្លាក់ចូលទៅក្នុងមនោគមរបស់នេះឯងប៉ភ្លើនិយាយទាំងប៉ភ្លើនិយាយទាំងល្ងឹតល្ងងដឹងមិនបានថាល្ងងមកអ្នកឯងចង់ខ្ញុំធ្វើអីអ្នកឯងត្រូវសុខចិត្តនៅពេលដែលខ្ញុំធ្វើមិនមែនអ្នកឯងនិយាយថាខ្ញុំចូលមនោគមអ្នកឯងទេហើយអានេះវាគឺជាសិទ្ធិរបស់ខ្ញុំនៅក្នុងការធ្វើចម្រៀងខ្ញុំមិនចេះប៉ុន្តែខ្ញុំនៅតែរកគេជួយឲ្យធ្វើខ្ញុំរកអ្នកចេះឲ្យជួយធ្វើព្រោះខ្ញុំខ្លាចខុសក្បួនខុសខ្នាតគេអ្ហាអ្នកឯងថាតតតែអ្នកឯងចេះព្រោះខ្ញុំដឹងហើយអ្នកឯងត្រូវការមុខមាត់ស្រាប់ហ្នឹងតាំងពីដើមមកអានាក៏ដើម្បីអ្នកឯងតតតែអ្នកឯងនិយាយបានគេធ្វើឲ្យស្អីអ្នកឯងនឹងស្អីអ្នកឯងនឹងស្អីសូមបាយតែរឿងបាញ់បាយអ្នកឯងនិយាយពីថាខ្ញុំបំផ្លាញឬមួយក៏មិនខ្ញុំសួរអ្នកឯងវិញមួកដែរអ្នកឯងធ្លាប់លក់ខ្ញុំប្រម៉ូទចុះអាវដែរអ្នកឯងលក់មួកក៏វ៉ាប់ពធអាវក៏វ៉ាប់ពធកាហ្វេក៏វ៉ាប់ពធអីក៏វ៉ាប់ពធជាយកមួក DJ សក់គេយកមកធ្វើបាបធរថាអីមិនក៏មិនធ្វើតែមួកស្លឹកថ្នោតសុតមកហ៎គ្រាន់តែយើងបង្ហាញតែឥឡូវយើងចង់ទៅលក់យើងទៅលក់នៅមុខអង្គរទៅភ្ញៀវកិត្តិយសចាភ្ញៀវដែលទេសចរមកខ្មែរយើងច្រើនតាមិនចឹងហើយផងថ្ងៃនេះមិនមិនបានខ្ញុំអត់យល់មួយថាត្រង់ខ្ញុំបើសិនជាខ្ញុំអ្នកឯងគ្នាអ្នកឯងនឹងមើលឃើញរហូតណាប៉ុន្តែពេលដែលគ្នាអ្នកឯងធ្វើវិញខ្ញុំគ្រប់ត្រួតស្នាដៃសិល្បៈសម័យណាហើយខ្ញុំដឹងថាការដែលចំនួន distract ហ្នឹងណាពិតជាមានអវត្តមានចាក់រុករបស់អ្នកឯងនៅក្នុងហ្នឹងអ្នកឯងធ្វើអីកុំស្នាគេមិនដឹងសូម្បីតែរឿងវីដេអូចុងក្រោយនេះក៏ដោយណាអ្នកឯង post វីដេអូអ្នកឯងមានចេតនាខ្ចីដៃមនុស្សម្នាក់ទៅម្នាក់ដើម្បីឲ្យមកពេលប្រហាខ្ញុំព្រោះបើសិនជាអូមនុស្សម្នាក់ហ្នឹងមានគេឈ្មោះមានអីនៅក្នុងពេលវេលាហ្នឹងអាចផ្សេងដៃគេប្រវាយប្រហាខ្ញុំបានប៉ុន្តែវាមិន easy ទេជាអ្នកឯងគិតតែចង់ថាមនុស្សនែអសមត្ថភាពមនុស្សនែវាអន់អញ្ចឹងហើយតាំងពីដើមមកវាអន់អញ្ចឹងដល់ត្រូវការគេប៉ុន្តែក៏មិនប្រកាសថាណាគេអាចធ្វើបានដែរហើយខ្ញុំឆ្ងល់ហើយនេះដល់ពេលខ្លួនឯងអន់អញ្ចឹងមានដែលសួរខ្លួនឯងថាម៉េចក៏អញព្យាយាមធ្វើវាម្ដងហើយម្ដងទៀតវាអត់ទៅណាអញ្ចឹងវាកាន់តែ fan មកគ្រប់ត្រូលវាច្រើនអញ្ចឹងហេតុអីមានដែលសួរខ្លួនឯងអត់
ទាំងតែខ្ញុំខ្លួនឯងនេះខ្ញុំអត់ខ្លាំងផងហ្នឹងហើយភ្លេចទៅតែខ្លួនឯងសម្រាមអន់យុទ្ធមែនតែនផឹកស៊ីស្បងអត់ប្រយោជន៍ឡាយវីដេអូជេរគេហ៎ចឹងសមដែរហើយខ្ញុំនិយាយមែនបើសិនជាអ្នកសិល្បៈឬវប្បធម៌ដែលគាត់ពិតប្រកបវិញណាខ្ញុំគោរពមែនខ្ញុំទូលខ្ញុំប្រាប់ហើយខ្ញុំនឹងជួយនៅអ្វីដែលខ្ញុំអាចជួយបានខ្ញុំអត់ចេះទេប៉ុន្តែយើងអាចនិយាយបានថាយើងអាចចូលរួមជួយនៅក្នុងការគ្រប់គ្រង support ឬមួយក៏ share អីចឹងណាប៉ុន្តែហេតុអីក៏ខ្ញុំអត់គ្រប់គ្រងអត់ share នេះឯងអត់និយាយពីរឿងនេះឯងមិននេះឯងត្រូវតែថាអូពេលដែលនេះឯងនិយាយពីរឿងអីមួយនេះឯងចាប់ដើមមកដូចយកមិញចឹងជេរខ្ញុំហើយឯងនិយាយថាអឺមកយើងនេះណាគេចង់មកកាហ្វេបបធខ្ញុំអីមាននេះខ្ញុំប្រាប់នេះឯងហ្វេនរបស់ខ្ញុំក៏មិននឹងមិនទៅកាហ្វេរបស់នេះឯងដែរនេះឯងក៏និយាយថានេះឯងមិនត្រូវការកុំនិយាយថាមិនត្រូវការមនុស្សនេះឯងនឹងស្រឡាញ់លុយណាស់ហើយធ្វើអីនេះនឹងខ្លួនច្បាស់ណាស់ពេលខ្លះបើយើងចង់ឈឺឆ្អាលនៅរឿងអីមួយដើម្បីឲ្យវាល្អប្រសើរយើងត្រូវរៀបចំប្រព័ន្ធគ្រួសាររបស់យើងឲ្យល្អប្រសើរសិនយើងត្រូវធ្វើជាប្តីដ៏ល្អសិនទោះបីជាយើងចង់ពាក់លីក៏ដោយយើងធ្វើជាប្តីដ៏ល្អធ្វើជាកូនដ៏ល្អនៅក្នុងគ្រួសារហ្នឹងសិនយើងមិនទាន់នឹងខ្មាស់ស្អីផងហ្នឹងយើងចង់ពាក់លីហ่าឥឡូវខ្ញុំសួរថាយើងចង់ជាប់គុករឿងអីគេហើយមិនបានសួរថាពួកអាហ្នឹងឲ្យតែរឿងជាប់គុកវាមិនដែរហ៊ានចាញ់ដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងមកឲ្យចង់ជាប់គុកមកឲ្យជាប់គុកមកឲ្យមិនជឿទៅជាប់គុកទៅទៅដូចកាលពីខ្ញុំផងមិនសមវិញខ្ញុំឃើញគេមានដាក់វីដេអូតែគាត់ធ្លាប់រ៉េតមកអញ្ចឹងខ្ញុំក៏គិតសពតខ្ញុំថាបើសិនជាគ្នាជោគជ័យនៅលើវិស័យរ៉េបហ្នឹងមិនដឹងវាអើងកងប៉ុណ្ណាទេបងប្អូនអើយរងថ្ងៃនេះប៉ុណ្ណឹងហើយខ្ញុំសែនគិតសែនឈឺហ្មងឈឺនឹងអីសិល្បៈវប្បធម៌ដូនតាណោះត្រូវអាមនុស្សឆ្លងវប្បធម៌ទាញសរងឡើងចង់ដាច់អស់ហើយឥឡូវបើសិនជាយើងនេះយើងស្រឡាញ់មែនណាសូម្បីតែខាក៏ដោយយើងទទួលស្គាល់ថាខានេះជប់អត់ចាញ់ទេប៉ុន្តែយើងយកអាលុយដែលយើងគ្រប់គ្រងនៃការលក់កាហ្វេរបស់យើងហ្នឹងមកឲ្យគេពាក់ហ្វ្រីទៅគេយើងចំណាញ់កាហ្វេចំណាញ់មួកចំណាញ់អាយណាមិនក៏គេមិនឲ្យគេពាក់ហ្វ្រីហើយគាត់តែគេពាក់បាត់កៅឡាយជេរគេនោះអាហ្នឹងមិនវិញស្រឡាញ់ឯងប្រកបលុយស្ដាយលុយដល់គេនិយាយទៅលោកឯងនឹងថាងមែនស្ដាយរបស់អាហ្នឹងក៏ចេះថាដែរគាត់ចាំងហើយឌីលគេមកថាតែជេរម៉ែថាលឹងមុនជេរម៉ែខ្ញុំចាញ់ឈ្មោះហ្មងចាអាចារ្យធំដឹងហើយជេរម៉ែខ្ញុំចាញ់ឈ្មោះនិយាយសិតតែអញដឹងថាពួកឯងដឹងថាចង់ប្តឹងអញអត់មានណាគេប្តឹងទេហ៎កាលមកខ្ញុំគេថាខ្ញុំមកនិយាយពីរឿងជាមួយនឹងអ្នកឯងនេះវាខាតពេលអត់ប្រយោជន៍ផងប៉ុន្តែគ្រាន់តែថាកុំឲ្យបានដៃពេកហើយមួយទៀតអ្នកឯងពងមើលអ្នកឯងចង់លេងមិញខ្ញុំដល់វិធីណាចង់លេងមិញខ្ញុំដល់វិធីណាក្នុងក្រៅឬមើលកណៃចង់ហឹងសាជាមួយខ្ញុំបើអ្នកឯងគិតពីរឿងហឹងសាជាមួយខ្ញុំចង់សងសឹកនៃភាពហឹងសាជាមួយខ្ញុំផ្ដាំប្រពន្ធកូនផ្ដាំម្ដាយអ្នកឯងហើយអ្នកឯងមួយម៉ាត់ណាក៏ឈាមខ្ញុំថោកឈាមយើងថោក
អាណាថោកមិនថោកដឹងខ្លួនឯងហើយអាមនុស្សអត់ថោកណានិយាយទៅរឿងឥឡូវចង់និយាយថាអាមនុស្សថ្លៃថ្នូរនេះនិយាយរឿងប្រដាប់ភេទនារីវិជេគេនៅលើហ្នឹងហ៎ហែងវាថ្លៃថ្នូរណាស់រងថ្ងៃហ្នឹងហ៎រស់នៅជាមួយភាពថ្លៃថ្នូរណាថ្លៃថ្នូរចេះម្ដាយម្ដងជា2ដង3ដង4ដងមិនមែនប៉ុណ្ណឹងឯងចេះតាំងពី2017ហ៎ហែងសំអាងឯងអាចចេះម្ដាយគេគ្រប់គ្នាហ្នឹងហ៎បើសិនជាឯងមានខ្នងគេមិនជួយមនុស្សដែរឯងទេឯងទៅចាំអាចារ្យធំធ្វើអីក៏ដោយនេះឯងនិយាយមកថាឥឡូវពូចអានឹងពួកអានឹងវាឈាមថោកចុះឬមួយក៏អីចុះនិយាយមកពួកគេឈាមថោកហើយឈាមអីខ្លៃតែគ្រួសារហើយបើសិនជាឯងឆ្លងសិល្បៈមែនចាប់ផ្ដើមតបងឯងកុំទៅរ៉េបឯងមិនទៅរៀនរួមលខោនខោទៅមកពូចហ្នឹងឯងមិនទៅរៀនពីសិល្បៈបុរាណទៅឯងមករ៉េបធ្វើអីអានឹងមកឯងជាអ្នកឆ្លងមែនបើយើងឆ្លងមែនចាប់ផ្ដើមនៃដំបងមកឯងគួរតែរៀនគួរតែចាប់របរចាប់អាជីពជាអ្នកសិល្បៈបុរាណតាំងពីដំបងមកឯងឃើញរៀនច្បងអីទូទៅ perform ទូទៅសម្ដែងមិនសូវបានប្រាក់កម្រៃសុខចិត្តធ្វើការក្រៅនៅតែរក្សាការសម្ដែងលខោនខោឬមួយក៏របាំបុរាណឬមួយក៏សិល្បៈបុរាណរហូតបន្តែឯងស្អីឯងទូរស័ព្ទ2-3នេះឯងទូរស័ព្ទ2-3ឯងចង់ឡើងពេញពេញចង់ឡើងសៀមរាបសៀមរាបឯងបើកហាង3-4កន្លែងអាហ្នឹងមិនហើយវាអ្វីដែលបបាក់អំផុតវាសួរតាឪពុកឯងមិនអីមិនឪខ្ញុំផ្ដាំថាគាត់មានមោទនភាពចំពោះខ្ញុំណាស់ម្ដាយឯងមានតែផ្ដាំឯងទេហ៎ហើយអ្នកឯងមិនបាច់មកអារម្មណ៍ពីឪពុកម្ដាយខ្ញុំមិនបាច់ចំជីគាត់ទេគាត់មានក្តីសុខណាស់គាត់មានមោទនភាពចំពោះខ្ញុំណាស់ខ្ញុំអោបកសោបណាស់ម្ដាយខ្ញុំឪខ្ញុំណាអញ្ចឹងខ្ញុំអត់បណ្ដោយឲ្យការអោបកសោបរបស់ខ្ញុំត្រូវអ្នកឯងមើលងាយមកលើឪពុកម្ដាយខ្ញុំទេឪពុកម្ដាយខ្ញុំបង្កើតក្បាលខ្ញុំមកឪពុកម្ដាយឯងក៏បង្កើតក្បាលឯងមកដូចគ្នាដែរឯងមានអារម្មណ៍មិនដែរអានេះមិនតោះនឹងជេរម្ដាយផងព្រមតែកូនក្មេងហើយអាបាត់ហើយហឹមឯចាំម៉េចឯធ្វើឲ្យសិល្បៈហ្នឹងដិនដាមរបៀបណាឯចាំកាឯលទ្ធិគង់នៅមុខព្រះបរមរាជវាំងឯពាក់ឈុតហាងខោនទៅលទ្ធិគង់ឲ្យលើកផ្លាកសំវរថាឲ្យប្រជាជនខ្មែរជួយមើលផងឯមានដាច់គិតទេ
យកភាពអាម៉ាស់នឹងធ្វើអីទេគេកំពុងតែរៀបចំឯកសារដាក់ជាបេតិកភណ្ឌជិនមិនក៏តែធ្វើអញ្ចឹងឥឡូវបើចង់និយាយយ៉ាងណាមិនក៏យើងទៅធ្វើអញ្ចឹងថាណាលើផ្លាកសំបងឲ្យនេះធ្វើឲ្យគេមើលងាយប្រជាជនខ្មែរទាំងមូលដោយសារអាទាំងវើរបស់ពួកឯងហ្នឹងបើសិនជាទៅមើលណាមួយនៅធោះធ្វើទៅត្រូវខ្ញុំគ្រប់ត្រង់បន្តែខ្ញុំមិនគ្រប់ត្រង់មួយត្រង់អីធ្វើបំពេញហើយជេរគេទៀតអាហ្នឹងវិញចឹងហើយសួរគេសោចទៀតគេសោចសួរគេមើលងាយនៅសារណាអាអ្នកខំធ្វើដែលគ្មានក្បួនខ្នាតហ្នឹងហើយមិនដឹងថាក្បួនខ្នាតគេធ្វើរបៀបម៉េចហ្នឹងហើយមិនដឹងថាបច្ចេកទេសឬមួយក៏គេធ្វើបែបម៉េចដើម្បីឲ្យវាទៅរលូនក៏ដោយហ្នឹងហើយជាការមិនដឹងធ្វើឲ្យប្រភ្លើហ្នឹងវាធ្វើឲ្យខូចគេទាំងអស់ហើយញ៉ក់ខ្វល់គ្នាឯងម៉ាននេះឯងហើយខ្ញុំគ្រប់ត្រួតទាំងអស់ខ្ញុំនិយាយមែនក្នុងចំណោមអ្នករ៉េបសម័យទាំងអស់ខ្ញុំគ្រប់ត្រួតទាំងអស់បាត់ខ្លាំងខ្ញុំដឹងថាយកភ្លេងគេមកធ្វើ YouTube សោះអត់ឃើញទេប៉ុន្តែខ្ញុំដឹងតាំងពីដំបូងហេតុអីក៏ខ្ញុំមិននិយាយព្រោះខ្ញុំដឹងថាបាត់អ្នកខ្លះឬមួយក៏មនុស្សខ្លះត្រូវបានគេប្រើប្រាស់ត្រូវបានអាហ្នឹងវាប្រើប្រាស់ហើយខ្ញុំក៏ចង់ឲ្យមនុស្សខ្លះទាំងអស់គ្នានឹងដឹងថាអាហ្នឹងវាប្រើប្រាស់នេះឯងដើម្បីជាចន្ទុលឬមួយក៏ជាអាវុធពេលមួយមកកំចាត់ខ្ញុំហើយបើគ្នានេះឯងឃើញជួយយកឲ្យមើលហងគេប្រើប្រាស់នេះឯងជាអាវុធកំចាត់ខ្ញុំហើយមួយទៀតអូទៅហៅថាខ្ញុំឃើញ hater គាត់ comment គ្នាគាត់ចូលមកគឺជេរម៉ែទាំងអស់ខ្ញុំអត់បន្ទោសគាត់ទេខ្ញុំអត់បន្ទោស hater ទេដឹងហេតុអីមកខ្ញុំមិនបន្ទោស hater គឺគាត់ត្រូវបានខោចគំនិតដោយសារអាមនុស្សអត់ខួរនឹងវាពងវក់វាបានពង្វក់យុវវ័យដោយស្មារតីពៀលរបស់វានឹងដោយមិនដឹងខ្លួនប៉ុន្តែវាបានត្រឡប់ពាក្យទាំងអស់នោះទៅជាពាក្យបែកស្លុយប៉ុន្តែរឿងដែលបែកស្លុយនេះគឺចេញពីមាត់វាទង្វើពៀលចេញពីវាទី1ប្រៀនឲ្យគេកាប់គ្នាទី2វាប្រៀនឲ្យគេជេរគ្នាណាទី3បង្រៀនឲ្យមនុស្សមិនមានសីលធម៌ហើយខ្ញុំអត់ត្រូវការឲ្យ hater នឹងមកសរសើរខ្ញុំទេបើចង់រីកូនខ្ញុំចូលទៅ comment ទៅថាខ្ញុំធ្វើចេះអត់ត្រូវទេលើកក្រោយធ្វើអីផ្សេងទៅខ្ញុំពាក់អាវជប៉ុននឹងអត់ត្រូវទេឲ្យពាក់អាវផ្សេងទៅប៉ុន្តែខ្ញុំសូមប្រាប់បើសិនជាវាទៅខ្ញុំរឿងថាខ្ញុំធ្វើបទជំនាញសម័យខ្ញុំអត់ថាទេទៅចោះតែវិជាម្ដាយខ្ញុំជេរឪពុកខ្ញុំជេរឈាមហើយជេរពូជទៀតដាក់លើកមុនវាខ្លាហានណាវាសវឹងវានិយាយហើយវាលុបវីដេអូចោលវាខ្លាហានណាហើយធ្លាប់ជេរគេបានគេតបមែនហើយហេតុអីបានចឹងដល់ពេលដែលខ្ញុំចាក់ចេញពីផលិតកម្មឧទាហរណ៍ខ្ញុំបានធ្វើជាអ្នកចម្រៀងតែតោលឯករាជ្យខ្ញុំនៅតែព្យាយាមធ្វើបទអខ្ញុំមិនចេះរងវងទេខ្ញុំមិនចេះសារវ៉ាន់ទេខ្ញុំព្យាយាមរកគេឲ្យធ្វើអ
តែវាបោះសំដីថាគង់តាវាជេរក្បាលខ្ញុំទេបានខ្ញុំធ្វើតាមលីខ្ញុំចូលទៅក្នុងមនោគមវាភើយតែអញធ្វើអីក៏ខកដែរបើសិនជាគំនិតក្បាលអាឡាក់ស្អុយបើឯងនឹងគិតថាអញ្ចឹងទៅហើយហើយក៏អត់មានត្រូវការឯងមកខនត្រូលដែរអូនខ្ញុំមិននិយាយហ្វេនទេខ្ញុំនិយាយក្បាលអាឡាក់ស្អុយនោះទេហើយដល់ខ្ញុំពាក់អាជប៉ុនចឹងអាឈុតដែលខ្ញុំលិតចកុងហ្នឹងខ្ញុំគិតថាខ្ញុំចង់ពាក់អារបៀបដូចជាបុកតោដែលយើងហុំមកជុំចឹងប៉ុន្តែខ្ញុំគិតឡើងវិញបើសិនជាខ្ញុំធ្វើឈុតហ្នឹងទៅខុសខ្ញុំត្រូវទទួលខុសត្រូវអស់ហ្នឹងព្រោះខ្ញុំអត់ចេះហើយបើសិនជាខ្ញុំថាអូគេមិនក៏ថាមិនចេះមានគ្រូមានអីគេជួយមកធ្វើតាហើយបាត់នេះគឺខ្ញុំថតនៅមុនចូលឆ្នាំមួយថ្ងៃចូលឆ្នាំហើយខ្ញុំក៏ចាញ់ភ្លាមអញ្ចឹងកម្រងខ្ញុំអត់មានទុកទេបាត់ហ្នឹងគឺខ្ញុំនិយាយដោយស្បោះត្រង់សូម្បីតែឈុតដែលគូពីក្រោយហ្នឹងក៏ខ្ញុំយកសយោមកធ្វើធម្មតាដែរខ្ញុំអត់បានត្រៀមទុកថាខ្ញុំនឹងធ្វើ concept អីមួយឯងព្រោះថាស្ដាប់ beat ទៅលើជប៉ុនគឺយើងទាញដាក់ទៅប៉ុណ្្នឹងឯងអាហ្នឹងបាត់បង្វល់ភពនេះនិយាយថាបង្វល់ផែនដីកាន់ដៃសាមរ៉ៃឲ្យចូលមកកាត់ជាមួយអញឲ្យកាត់ពីដើមមុនបើកាត់មិនមុតក្បាលឲ្យមកក្បិតអីចុះឲ្យកពៀលម្លេះឆ្ងល់ចាំបើកាត់មុតកៅនៅប្រចាំថ្ងៃរបស់វានឹងបានន័យថាអូបើសិនជាវាខឹងណាមួយគឺវានឹងចងគំនុំនឹងទុកនៅក្នុងចិត្តតាំងពីដើមរហូតមកដល់ពេលនេះអូនថតតាមបទចម្រៀងបទខ្លះយកបទនគររាជមកប្រៀបធៀបប៉ុន្តែវានិយាយមិនសមអញវានិយាយក្តែងថាពួកម៉ាក់វាអញ្ចឹងអត់អីហ៊ីម៉ាថ្មិលការដែលដើរជេរគេនេះបើអ្នកស្រុកខ្ញុំដូចខ្ញុំនិយាយមិនអញ្ចឹងគេហៅអាថ្មិលអាដេរឆានអាហ្នឹងមនុស្សហ្នឹងហើយខ្ញុំនៅតែគាត់ណាមិនអស់ចិត្តទេពេលខ្លះបើចង់រីកគុណដូចខ្ញុំនិយាយចឹងបាត់សម័យបាត់អីយើងចង់រីកគុណពីទូនីតិរបស់ខ្ញុំបង្កើតនៅអ្វីដែលថ្មីថ្មីតែប៉ុណ្្នឹងទេព្រោះខ្ញុំជាអ្នកចម្រៀងសម័យហើយខ្ញុំຕົកចិត្តខ្ញុំដឹងថាក្រសួងមានពាក់ព័ន្ធជាមួយនឹងវប្បធម៌សិល្បៈបុរាណលោកជ្រុំច្រែងលោកជួយណាស់លោកខំប្រឹងណាស់លោកមិនមែនមិនមើលទេប៉ុន្តែអាមនុស្សនេះវាបានធ្វើឲ្យមនុស្សគ្រប់គ្នានៅក្នុងប្រទេសយើងហ្នឹងគិតថាអ្នកដែលមានពាក់ព័ន្ធមិនអើពើវាថាគង់តែបានវាស្រែទេបាននាំគ្នាអើពើវាគិតអញ្ចឹងណាវាគិតថាតោះតាវាស្រែតោះតាវាធ្វើបានមនុស្សគ្រប់គ្នាបង្វាយទៅធ្វើហេតុអីអញ្ចឹងអាមនុស្សគ្មានក្បួនខ្នាតអញ្ចឹងបងប្អូនពេលដែលយើងនៅក្នុងក្រុមហ៊ុនមួយយើងមាន policy ការងារត្រឹមត្រូវយើងមិនមែនចេះតែធ្វើប៉ាត់ណាប៉ាត់ណៃទេណាស់តាអាមនុស្សលក់កាឆាតើតែទៅធ្វើប៉ាត់ណាប៉ាត់ណៃហ្នឹងហើយខ្ញុំគិតហើយគិតទៀតខ្ញុំគិតថាបើខ្ញុំមិននិយាយមិនបានហើយខ្ញុំនឹងនិយាយរហូតបើមិនចប់ខ្ញុំនឹងនិយាយរហូត
ហើយខ្ញុំក៏ឃើញ profile ខ្លះខ្ញុំចង់និយាយថា profile ហ្នឹងកាលដែលខ្ញុំមិនទាន់មានឈ្មោះឬមួយក៏ខ្ញុំមិនតាន់បានចូលសិល្បៈពេញលេញនឹង profile ខ្លះគឺគាត់ជាមិត្តភក្តិជាអីដែលធ្លាប់ស្គាល់គ្នាពីមុនមករបៀបថាត្រូវការពឹងពាក់អាស្រ័យគ្នាអីទៅវិញទៅមកមានប៉ុន្តែវាបានបំរែបំរួលក្នុងរយៈពេល 3-4 ឆ្នាំហ្នឹងទៅជាជេវិញអីចឹងប៉ុន្តែយើងត្រូវគិតមកវិញថាអញ្ចឹងអាការដែលប្រហែលឆ្នាំមុនដែលយើងធ្លាប់ពឹងពាក់គ្នានឹងវាទៅជាមិនវាអត់វាខ្ញុំអត់ចង់ឲ្យទៅជាការចពាក់គុណស្រ័យដែលយើងឆ្លោះគ្នាហើយយើងអត់បានសងគុណស្រ័យគ្នានឹងទៅវិញទៅមកទេកុំនិយាយអាមនុស្សបែបហ្នឹងហើយខ្ញុំនៅតែមើលខមមិនមួយទៀតខ្ញុំបានឃើញថាកុំជេរគាត់អីគាត់បានជួយថែរក្សាគាត់បានជួយច្រើនណាស់ហើយខ្ញុំសួរថាខ្ញុំមានបានជេរគាត់ទេជេរវាទេវាជេរខ្ញុំតើអញ្ចឹងមិនពេកខ្ញុំសួរថាមិនខ្មិចក៏អយុត្តិធម៌ហ្មងវាជេរខ្ញុំ3ឆ្នាំហើយមិនក៏មើលមិនឃើញគាត់ឲ្យខ្ញុំបោះ hostel ថាមួយអ្នកគិតថាខ្ញុំជេរវាបាត់ហើយអញ្ចឹងមកខ្ញុំថាដល់ពេលដែរពេលខ្លះយើងខ្ជិលគិតបានន័យថាយើងគ្រាន់តែឃើញអាហ្នឹងគឺយើងខ្ជិលគិតយើងមើលខមមិនគេដាក់មិនដាក់អញ្ចឹងណែខ្ជិលគិតអ្នកខ្លះមិនទាន់នឹងបានមើលវីដេអូរបស់ខ្ញុំហ្នឹងផងគាត់តែឃើញខ្ញុំលោតឡាយពឹងហ្នឹងសេអាចេហើយហើយមិនបាច់ចាំស្ដាប់ទេដឹងអាចេដឹងសេទៅចេហើយហ្មងស្រួលមែនចាំបានថាស្រួលដល់ថ្នាក់ខ្ជិលគិតអញ្ចឹងបានអាមនុស្សធន់ហ្នឹងវាអស់ទាញបានហើយខ្ញុំនៅតែនិយាយដដែលទៀតបត់ញាក់ចុះឥឡូវនិយាយរឿងបត់ញាក់ការធ្វើបត់តាក់តូននឹងជីវិតឡើយណាស់បងសុំបត់ញាក់ធ្វើបត់ញាក់បែកស្លុយឈប់ធ្វើបាត់ញាក់បកត្រឡប់មកធ្វើបាត់ R&B បងឥឡូវអត់មានបាត់ញាក់សោះហើយសុំសំណពរឲ្យធ្វើបាត់ញាក់ទៅធ្វើបាត់ញាក់វិញអាបាយឆ្លោយទៀតហ៎ត្រឡប់មកពីបាត់ញាក់មកបាត់រ៉េបបាត់ត្រេបវិញរ៉េបស្ដាប់ម្ដងតែខ្ញុំដឹងថាអានឹងយើងចង់ធ្វើមិនក៏អត់ត្រូវចិត្តដែរប៉ុន្តែគ្រាន់តែចង់ថាយើងវាយតម្លៃឲ្យច្បាស់លាស់អញ្ចឹងបើសិនជាខ្ញុំធ្វើអីក៏មិនត្រូវចិត្តខ្ញុំព្យាយាមប្រាប់ខ្ញុំឲ្យធ្វើតាមតម្រូវចិត្តរបស់ខ្លួនឯងហើយយើងនឹងស្រាប់ហើយថាមិនបានការយកវប្បធម៌ធ្វើ business ពេលខ្លះវាអាចមានចំណុចខ្ញុំជឿថាក្នុងចិត្តហ្នឹងក៏មានចិត្តស្រឡាញ់ហ្នឹងគឺពិតមែនប៉ុន្តែអតចរិតវាអន់ណាស់ដល់ពេលចឹងមិនអាចហើយខ្ញុំនៅតែនិយាយត្រាយចឹងបើសិនជាមិនសុខចិត្តចង់ធ្វើអីខ្ញុំជើញតាមណាក៏បានដែរមកកំ pl េហើយកុំបាច់ឆ្ងល់រឿងអាចារ្យប្រទេសហ្នឹងទៀតអាចារ្យអត់ជើងយកនឹងវាត្រូវហើយព្រោះមនុស្សនឹងវាចោលមកសៀតអញ្ចឹងវាអត់ស័ក្តិសមជាមួយនឹងជើងយកទេណាអាហ្នឹងគឺអញ្ចឹងឲ្យដឹងថាគេជេរនឹងឲ្យដឹងផងកុំប្រភ្លឺដល់ថ្នាក់ប៉ុណ្ណឹងអត់ដឹងហើយមិនបាច់ឆ្ងល់នឹងបត់ណាទេដែលយកភ្លេងយកឲ្យមិនបាច់ឆ្ងល់ទេបើសិនជា peace
peace រៀងខ្លួនតែបើសិនជាមិន peace អូខេ fine យល់ទេហើយមានណាគេអាចគ្រប់គ្រងទឹកសមុទ្របាននេះមហាសមុទ្រនឹងបាននេះគ្មានកម្លាំងអីអាចទៅទប់ទល់បាននេះប៉ុន្តែពួកនេះមិនមែនមហាសមុទ្រទេពួកនេះទឹកថ្លុកទេហើយក៏មិនមែនថ្លុកគូទៀតថ្លុកគូមិនមែនអត្ថប្រយោជន៍ហ្នឹងក៏មិនមែនទៀតអញ្ចឹងហើយក៏ខ្ញុំអត់មានអីដែលត្រូវនិយាយទេដែរគឺខ្ញុំមានតែប៉ុណ្្នឹងឯងហើយខ្ញុំអរគុណបងប្អូនទីបីទាំងអស់គ្នាដែលតែងតែស្ដាប់ខ្ញុំគាំទ្ររបស់ខ្ញុំបាទហើយក៏ខ្ញុំនៅតែផ្ដាំទៅអាចារ្យធំតរ៉ែសូមបញ្ឈប់ការជេរម៉ែជេរឪដៀលពូជដៀលឈាមឈាមខ្ញុំក៏ខ្មែរឈាមអ្នកឯងក៏ខ្មែរអ្នកឯងដៀលខ្ញុំដូចអ្នកឯងដៀលដូនតាចឹងពួកខ្ញុំជាឈាមដែលដូនតាបន្សល់មកខ្ញុំជាមនុស្សសម័យថ្មីអាចនិយាយបានថាអញ្ចឹងខ្ញុំបង្កើតអ្វីដែលថ្មីបន្តទៀតខ្ញុំនៅតែប្រកាន់ចំហថាខ្ញុំជាអ្នកមានសម័យបង្កើតអ្វីដែលថ្មីបន្តទៀតអ្នកឯងសូមប្រកាន់ចំហជាអ្នកថែរក្សាកុំជាអ្នកកេងប្រវ័ញ្ចពីគេដំណែដូនតាណាស់ខ្ញុំសូមនិយាយប៉ុណ្ណឹងហើយមិនបាច់ប្របួរខ្ញុំរ៉េបទេខ្ញុំបានបញ្ជាក់ពីដំបូងហើយបានអ្នកឯងរ៉េបឡយរ៉េបអស់ចាអ្នកឯងដើម្បីយូរហើយមិនមែនមកតោងសរងវប្បធម៌សឹងតែរបូតសរងវប្បធម៌របស់ដូនតាខ្ញុំទៅហើយហើយសូមឈប់ដាក់បន្ទុកទៅលើលោកអ៊ំលោកពូអ្នកមីងដែលមានការពាក់ព័ន្ធជាមួយនឹងការអភិរក្សវប្បធម៌កុំធ្វើឲ្យមនុស្សទាំងអស់យល់ច្រឡំដោយសារគិតថាអ្នកឯងមិននិយាយគេមិនធ្វើក៏ប៉ិតគេធ្វើរាល់ថ្ងៃគេធ្វើជាងអ្នកឯងផងឈប់ដាក់បន្ទុកខ្ញុំដឹងថាគាត់មិននិយាយគាត់មិនតតាំងទេជាមួយអាមនុស្សអត់ប្រយោជន៍នឹងអ្នកឯងប៉ុន្តែទុកឲ្យខ្ញុំអ្នកតតាំងគេចង់ក្រោយបើអ្នកចង់លេងជាមួយខ្ញុំមិនចង់បិឈប់អ្នកចង់លេងជាមួយខ្ញុំដល់វិធីណាបើអ្នកចង់ប្រើកម្លាំងបាយមកលើខ្ញុំអ្នកឯងផ្ដាំគ្រួសារអ្នកឯងហើយចាំឲ្យច្បាស់ចាំធំមានលេបងប្អូនទាំងអស់គ្នា